បាទនេះថ្ងៃនេះបានមកដាក់កូនទូងឲ្យអ៊ំប្រុសនៅខាងកំពង់ចាមកំប្រុសនេះជាអាងទូងរបស់គាត់នេះគាត់ទូងនេះគាត់ធ្វើរបៀបអាងបែបនេះដាក់ទូងបាទបងប្អូនចង់ចាំទូងខ្ញុំរៀបចំ recommend ថាទូងណាណានេះទូងសាច់របស់គាត់បាទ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 បងប្អូនទៅការអាចកំងបានតាមរយៈ page ផ្ទាល់ឬតាមរយៈទូរស័ព្ទនេះគឺ page ទូងសាច់របស់គាត់ ចាំមើលទៅខ្ញុំនឹងបတ်បង្ហាញមើលកូនទូរបស់ខ្ញុំម្ដងបាទបាទអរគុណច្រើន គិតចាក់អាអា នេះណា កូនតូប៉ុនវា បងណានេះកូនទូងដែលផ្ញើទៅម្ដងម្ដាយនៅកូនខេត្តបាទនេះមើលបងប្អូននៅការកូនទូងអាចកំងបានតាមរយៈ page ផ្ទាល់ឬតាមរយៈទូរស័ព្ទឬតាមរយៈលេខ Telegram និង Facebook page ផ្ទាល់ណាជាមួយខ្ញុំជ្រាវឲ្យមើលតិចបងប្អូននេះ page កូនទូងណានេះអូយអ៊ំនេះនេះកូនទូង អូអូមើ អូ ល បាទបាទបាទអរគុណច្រើនបងប្អូនតើការអាចកំងបានតាមរយៈ page ផ្ទាល់ឬតាមរយៈទូរស័ព្ទនិង Telegram ពួនមកខ្លាណា ទឹកផ្ញើជូនច្រើនទីវត្តឧទ្យាន